បាទសូមគោរពក៏ដូចជាសូមជម្រាបសួរទៅដល់បងប្អូនទាំងអស់គ្នានឹងហើយតើអ្នកណាខ្លះធ្លាប់រស់នៅក្នុងបន្ទប់ជួលតែឯងហើយជួបរឿងប្លែកៗនឹងហើយនៅក្នុងថ្ងៃនេះដែរខ្ញុំមានសាច់រឿងមួយដែលទទួលបានពីបងប្រុសម្នាក់គាត់ឈ្មោះថាតារាខ្ញុំសូមហៅគាត់ថាបងទៅចុះដោយសារគាត់មានអាយុត្រូវជាបងរបស់ខ្ញុំតោះឥឡូវយើងកុំឲ្យខាត់ពេលយូរយើងចូលមកកាន់សាច់រឿងយើងទាំងអស់គ្នានៅដើមរឿងមានបងប្រុសម្នាក់គាត់ជាម្ចាស់សាច់រឿងគាត់ឈ្មោះថាតារាគាត់គឺជាយុវជនម្នាក់មកធ្វើការនៅទីក្រុងបាវិតហើយបងតារាគាត់បានជួលបន្ទប់តូចមួយនៅជិតកន្លែងធ្វើការរបស់គាត់ដែលបន្ទប់នោះមានតម្លៃគួរសមថាមិនថោកពេកក៏ដូចជាមិនថ្លៃពេកហើយមុននឹងគាត់ជួលបន្ទប់នោះដែរគឺគាត់បានប្រាប់ថានៅក្នុងបន្ទប់នោះគឺនៅបែបថាជាយក្រុងហ៎បងប្អូនមិននៅចំកណ្ដាលក្រុងទេហើយកន្លែងធ្វើការរបស់គាត់ក៏មិននៅឆ្ងាយពីបន្ទប់ដែលគាត់បានជួលនោះដែរមុននឹងគាត់បានជួលបន្ទប់នោះគាត់ក៏បានសួរនាំជាច្រើនដែរអំពីសាច់រឿងនៃបន្ទប់នោះហើយគាត់ក៏បានមើលគាត់ក៏បានចូលទៅមើលពីបន្ទប់អីចឹងណាបងប្អូនហើយគាត់ក៏ថាពេញចិត្តនៅបន្ទប់នោះគាត់សម្រេចចិត្តជួលបន្ទប់នោះយកតែម្ដងដោយសារតម្លៃក៏ត្រូវនឹងចិត្តគាត់ដែរចឹងណាហើយបញ្ជាក់បងប្អូនសម្រាប់ម្ចាស់បន្ទប់ជួលនោះគាត់គឺជាអ៊ំប្រុសអ៊ំស្រីដែលគាត់មានវ័យចំណាស់ហើយក្នុងការជួលនោះគឺគាត់ក៏បានឲ្យលុយកក់ដែរទៅកាន់អ៊ំប្រុសអ៊ំស្រីហ្នឹងដើម្បីកក់បន្ទប់ក្នុងការរស់នៅបងប្អូនដែលធ្លាប់រស់នៅបន្ទប់ជួលបងប្អូនប្រកាសជាដឹងហើយថាយើងជួលយើងប្រកាសជាកក់លុយមុនហើយសម្រាប់នៅដូចជាមួយខែឬក៏2ខែទៅតាមបន្ទប់ដែលយើងជួលបងប្អូនហ្នឹងហើយបន្ទាប់ពីគាត់បានជួលបន្ទប់នោះហើយគាត់ក៏បានរៀបចំអីវ៉ាន់គាត់ហ្នឹងដើម្បីយកទៅចូលបន្ទប់ដែលគាត់បានជួលខណៈពេលដែលគាត់កំពុងតែរៀបអីវ៉ាន់ហ្នឹងមានអ្នកជិតខាងដែលគាត់ត្រូវជាអ្នកជួលបន្ទប់ជិតនោះដែរហ្នឹងគាត់ក៏បានដើរមកសួរគាត់មានភេទប្រុសហើយគាត់ក៏រៀងចំណាស់ដែរបងប្អូនវ័យដែលគាត់បានប្រាប់មកខ្ញុំហ្នឹងវ័យប្រហែលដូចជា30ទៅ40ហើយក្នុងវ័យដែលគាត់មើលឃើញគាត់ក៏បានសួរទៅបងតារាថាប្អូនទៅតែមករស់នៅទីនេះថ្មីមែនទេបងតារាថាបាទខ្ញុំទៅតែរើមកនៅទីនេះសូមជួយអធិស្ឋានផងអញ្ចឹងបងប្អូនដែលយើងតាក់ទងគ្នាជាមួយបងប្អូនដែលយើងរស់នៅក្នុងតំបន់បរិវេណបន្ទប់ជួលទាំងអស់គ្នាហ្នឹងហើយលោកពូនោះគាត់ក៏បានប្រាប់ទៅបងតារាថានឹងឯក្មួយក៏ដូចជាប្អូនហ្នឹងណាប្រាប់ថាបើយប់ឡើងឮសំឡេងអីប្លែកក៏ដូចជាបានឃើញអ្វីមិនចាំបាច់ភ្ញាក់ផ្អើលក៏ដូចជាមិនចាំបាច់ចេញមកមើលទេយើងធ្វើធម្មតាទៅបងតារាគាត់គឺជាមនុស្សដែលអត់សូវជឿរឿងអំពីជំនឿដែលយើងហៅខ្លីថារឿងខ្មោចរឿងអីចឹងណាបងប្អូនអញ្ចឹងទៅគាត់គិតក្នុងចិត្តថានេះពូនេះខ្ញុំទៅមកថ្ងៃដំបូងបែរជានិយាយភាសាអស់ចឹងនិយាយរឿងអស់ចឹងឲ្យស្ដាប់ហ្នឹងតែគាត់ជាមនុស្សដែលមិនជឿរឿងអស់ហ្នឹងគាត់ក៏មិនចាប់ចិត្តចាប់អារម្មណ៍អីទៅលើរឿងអស់ហ្នឹងព្រោះគាត់គិតថានេះគ្រាន់តែជាពាក្យបន្លាចអីចឹងហ្នឹងហើយបងប្អូនសម្រាប់ថ្ងៃដំបូងដែលគាត់បានចូលមកនៅក្នុងបន្ទប់នេះគ្រប់យ៉ាងមើលទៅធម្មតាទេបងតារាគាត់ក៏បានទៅធ្វើការនិងត្រឡប់មកសម្រាប់នៅបន្ទប់វិញជាធម្មតាមិនមានរឿងអ្វីប្លែកទេប៉ុន្តែចាប់ពីយប់ទី3ទៅអ្វីក៏ចាប់ផ្ដើមបានផ្លាស់ប្ដូរម៉ោងប្រហែល11យប់ទៅបងតារាគាត់ក៏បានឮសំឡេងក្រហមតែគេឮសំឡេងគេក្រហមដូចជាមាននរណាម្នាក់ដើរនៅក្រៅបន្ទប់បន្ទាប់មកបងតារាគាត់ក៏ឆ្ងល់ថាអាត្មានេះហើយនៅមានពីណាគេនៅដើរនៅអីក្រៅបន្ទប់ហើយនៅក្រហមនៅអីចឹងមើលទៅដូចរំខានគេដេកពួនអីចឹងបងតារាគាត់ក៏បានបើកទ្វារបន្ទប់របស់គាត់ក៏ចេញមកមើលប៉ុន្តែសម្រាប់ពេលដែលគាត់ចាក់ចេញមកមើលនេះគឺអត់ឃើញមាននរណាគេដើរឬក៏សំឡេងអ្វីទេហើយបរិវេណនៅបន្ទប់ជួលនោះដែរគឺ
បន្ទប់នីមួយៗគេបានបិទភ្លើងដេកគ្រប់គ្នាហើយអញ្ចឹងបងប្អូនអញ្ចឹងទៅបងតារាគាត់ក៏មិនចាប់អារម្មណ៍ច្រើនគាត់ក៏បានចូលមកកាន់បន្ទប់របស់គាត់វិញហើយក៏បានដេកធម្មតាសម្រាកធម្មតាទៅលុះមកដល់យប់បន្ទាប់សំឡេងនោះកាន់តែឮច្បាស់បន្ថែមទៀតហើយលើកនេះមិនមែនតែឮសំឡេងដើរហើយក៏ហឹមនោះទេបងតារាគាត់បានឮសំឡេងស្រីយំមកថែមទៀតចឹងណាបងប្អូនមកពីចិត្តនោះដែរមានន័យថាឮទាំងសំឡេងដើរឮទាំងសំឡេងក្រហឹមនិងឮសំឡេងមនុស្សស្រីយំហើយបងតារាគាត់ក៏ឆ្ងល់ប៉ុន្តែនៅក្នុងយប់នោះដែរគ្រាន់តែឮសំឡេងហើយគាត់អត់បានជួបហេតុការណ៍អីលើសពីនេះទេគាត់ក៏មិនចាប់អារម្មណ៍ហើយណាមួយមើលអ្វីក៏អត់ឃើញអញ្ចឹងណាគាត់ក៏បានសង្ងំគេងទៀតទៅគេងរហូតលុះទៅដល់ពេលព្រឹកគាត់ក៏បានឡើងរៀបខ្លួនរៀបអីដើម្បីងើបទៅធ្វើការឲ្យទាន់ម៉ោងទាន់ពេលវេលាអញ្ចឹងណាបងប្អូនមុននឹងគាត់ចេញទៅធ្វើការគាត់ក៏បាន សាកសួរទៅដល់បងដែលគាត់ត្រូវជាអ្នកជិតខាងនៃបន្ទប់របស់គាត់ណាបានចូលបន្ទប់ចិត្តហ្នឹងណាគាត់ក៏បានសាកសួរពីហេតុការណ៍យប់ឡើងដែលគាត់ឮតែងតែឮសំឡេងតែងតែឮគេកហឹមថាមានអ្នកណាគេដើរឬក៏មានរឿងអ្វីអីចឹងណាប៉ុន្តែអ្នកដែលគាត់សួរនោះគាត់អ្នកដែលចិត្តនៅចិត្តបន្ទប់នោះគាត់អត់បានប្រាប់ក៏ដូចជាអត់បានបង្ហាញអ្វីទៅដល់បងតារាទេគាត់គ្រាន់តែញញឹមហើយនិយាយបំបែប៉ុណ្ណោះបងតារាគាត់ក៏មិនគិតច្រើនណាមួយក៏ចិត្តទៅដល់ម៉ោងដែលគាត់ចូលធ្វើការហើយគាត់ក៏បានចាក់ចេញទៅទាំងមិនបានដឹងសាច់រឿងនិងទាំងចម្ងល់អញ្ចឹងណាបងប្អូនហើយចាប់ពីពេលនោះទៅអារម្មណ៍របស់បងតារាក៏ចាប់ផ្ដើមមិនស្រួលក្នុងចិត្តហើយនេះយើងអាចនិយាយថាពីមនុស្សដែលគាត់អត់ជឿរឿងខ្មោចរឿងអីចឹងគាត់មានអារម្មណ៍ថារៀងមិនស្រួលអីចឹងណាបងប្អូនរហូតមកដល់យប់មួយបងតារាហ្នឹងគាត់ក៏បានភ្ញាក់ពីដំណេកព្រោះគាត់ដេកសុកគាត់មានអារម្មណ៍ថាមាននរណាម្នាក់កំពុងតែនៅបន្ទប់របស់គាត់ហើយក៏ដូចជានៅលើក្រែរបស់គាត់ផងដែរបងតារាគាត់ក៏បានបើកភ្នែកទាំងងងុយបើកមកយឺតដែរបងប្អូនប៉ុន្តែគាត់រកមើលមិនឃើញមាននរណានៅក្នុងបន្ទប់របស់គាត់ក៏ដូចជានៅលើក្រែរបស់គាត់ឡើយប៉ុន្តែភួយរបស់គាត់ចាប់ផ្ដើមរំកិលចុះក្រោមម្ដងបន្តិចដូចជាមានអ្នកណាកំពុងតែទាញភួយរបស់គាត់ពេលនោះមនុស្សដែលមិនធ្លាប់ខ្លាចខ្មោចក៏ស្រាប់តែមានអារម្មណ៍ភ័យខ្លាចជាខ្លាំងបេះដូងរបស់គាត់អារម្មណ៍របស់គាត់ចាប់ផ្ដើមភ័យបេះដូងដើរលឿនអញ្ចឹងណាបងប្អូនគាត់ក៏ចាប់ផ្ដើមសវេសវាចាប់រកទូរស័ព្ទដើម្បីយកមកបើកផ្លាស់ភ្លើងហ្នឹងដើម្បីមើលប៉ុន្តែអ្វីដែលគាត់មើលឃើញនោះគឺឃើញស្ត្រីម្នាក់ដែលពាក់រ៉ូបពណ៌សហើយឈរក្បែរជ្រុងម្ខាងនៅមុខបន្ទប់ទឹកហើយទម្លាក់សក់ចុះមកក្រោមបងតារាគាត់ភ័យយ៉ាងខ្លាំងគាត់ក៏បានស្រែកឆោឡោពេញបន្ទប់របស់គាត់ប៉ុន្តែមិនមានអ្នកណាម្នាក់ហ៊ានចេញពីបន្ទប់ដែលគេរស់នៅនោះទេគាត់ក៏ស្រវេស្រវាចេញពីបន្ទប់នោះយ៉ាងលឿនហើយក៏ចាប់យកម៉ូតូជិះចេញទៅក្រៅបាត់ទៅគាត់អង្គុយនៅម៉ាតពេញមួយយប់បងប្អូនអត់ហ៊ានត្រឡប់មកចូលបន្ទប់របស់គាត់វិញទេលុះត្រាតែភ្លឺបានគាត់ហ៊ានជិះមកបរិវេណផ្ទះជួលរបស់គាត់ណាគាត់សំដៅទៅដំបងគាត់អត់ទាន់ហ៊ានទៅបន្ទប់របស់គាត់ទេគាត់សំដៅទី1សំដៅដំបងគេហ្នឹងគឺទៅរកផ្ទះរបស់ម្ចាស់ជួលបន្ទប់ហ្នឹងណាបងប្អូនដើម្បីសាកសួររឿងទាំងអស់កើតឡើងនៅក្នុងបន្ទប់របស់គាត់ហ្នឹងថាបន្ទប់របស់គាត់ហ្នឹងធ្លាប់មានបញ្ហាអ្វីរឿងអ្វីកើតឡើងបានគាត់រស់នៅតែងតែឮសំឡេងនេះសំឡេងនោះអញ្ចឹងណាហើយស្រាប់តែយប់មិញឃើញជាក់ស្ដែងនឹងភ្នែកគាត់ក៏បានទៅដល់ផ្ទះរបស់ម្ចាស់ជួលបន្ទប់ហ្នឹងគាត់ក៏បានប្រាប់ពីដំណើរសាច់រឿងទាំងអស់ដែលគាត់រស់នៅប្រហែលថ្ងៃនៅក្នុងបន្ទប់លេខ13ហ្នឹងហើយគាត់ជួបអីអញ្ចឹងជួបព្រឹត្តិការណ៍អីខ្លះទៅដល់បន្ទប់ជួលប៉ុន្តែម្ចាស់បន្ទប់ជួលគាត់អត់មានអារម្មណ៍ថាភ្ញាក់ផ្អើលក៏ដូចជាតក់ស្លុតទេដោយសារតែអ្នកមកជួលមុនដូចតែបងតារាអញ្ចឹងគាត់ជួបបញ្ហាក៏ដូចជាជួបព្រឹត្តិការណ៍ដូចគ្នាអញ្ចឹងហើយពេលនោះបងតារាព្យាយាមសាកសួរម្ចាស់
បន្ទប់ជួលហ្នឹងយ៉ាងខ្លាំងហើយអ៊ំប្រុសអ៊ំស្រីហ្នឹងគាត់ក៏ដាច់ចិត្តទៅប្រាប់រឿងទាំងអស់ទៅបងតារាហើយពេលបងតារាហ្នឹងបានដឹងរឿងពីដំណើររឿងនៅបន្ទប់ហ្នឹងគាត់ពិតជាតក់ស្លុតយ៉ាងខ្លាំងមែនទែនអ៊ំប្រុសអ៊ំស្រីហ្នឹងគាត់បានប្រាប់ដំណើរសាច់រឿងអំពីប្រវត្តិបន្ទប់នោះទៅដល់បងតារាថាកាលពីមុននឹងបងតារាមកជួលបន្ទប់នេះមានគេជាច្រើនហើយដែលបានមកជួលបន្ទប់នេះតែនៅក៏បានទេដូចជាបងតារាអញ្ចឹងជួបបញ្ហាជួបព្រឹត្តិការណ៍អីដូចស្តៀងគ្នាអញ្ចឹងគេនៅបានមិនយូរទេ4-5ថ្ងៃ10ថ្ងៃហ្នឹងគេសុំរើចេញអស់ហើយគេក៏បានមកសួរអ៊ំសួរអីហ្នឹងគាត់និយាយទៅប្រាប់បងតារាអញ្ចឹងថាដូចតែបងតារាមកប្រាប់អញ្ចឹងកាលពីមុនបន្ទប់ហ្នឹងគាត់ពីដើមឡើយហ្នឹងមានមនុស្សស្រីម្នាក់គាត់មកធ្វើការដូចបងតារាអញ្ចឹងមកពីខេត្តឆ្ងាយហើយគាត់មកធ្វើការនៅទីក្រុងហ្នឹងហើយគាត់ក៏បានមកជួលបន្ទប់នេះក្នុងការរស់នៅរបស់គាត់ហ្នឹងគាត់នៅតែឯងទេតែការរស់នៅរបស់គាត់ដូចជា2 ទៅ 3 ខែអ៊ំប្រុសអ៊ំស្រីនឹងប្រាប់ទៅបងតារាគាត់ថាគាត់ក៏មានមិត្តប្រុសអញ្ចឹងហើយគាត់ក៏បានឲ្យមិត្តប្រុសមកនៅជាមួយបន្ទប់ជាមួយអញ្ចឹងដូចជាប្តីប្រពន្ធគាត់នៅចូលគ្នាចន្លោះបានចូល2 ទៅ 3 ខែស្រាប់តែមួយរយៈចុងក្រោយបន្ទប់ដែលបងស្រីនឹងគាត់បានជួលតែងតែមានបញ្ហាចំនួនពីអ្នកគូសង្សារគាត់ហ្នឹងតែលុះមកដល់ថ្ងៃមួយការឆ្លោះគ្នាហ្នឹងធ្វើឲ្យអ្នកជិតខាងហ្នឹងគាត់ឈរមើលឈរអីជាច្រើនដោយសារតែការឆ្លោះគ្នាហ្នឹងគឺខ្លាំងមែនតើខុសពីរដងហើយខាងប្រុសហ្នឹងគាត់ក៏បានរើកៅអៅរើអីហ្នឹងចេញទៅពីបន្ទប់ហ្នឹងដែលអាចនិយាយថាគាត់ឈប់នៅបន្ទប់ហ្នឹងបងប្អូនទុកឲ្យបងស្រីហ្នឹងគាត់នៅតែឯងហើយបងស្រីហ្នឹងចាក់តាំងពីគូសង្សារដែលគាត់ម្នាក់ប្រុសហ្នឹងគាត់ចេញទៅគាត់ក៏ស្ងេះស្ងោចជាខ្លាំងហើយគាត់មួយថ្ងៃដូចជាអត់បានចេញទៅធ្វើការទេចន្លោះ2 ទៅ 3 ថ្ងៃដែលគាត់អត់បានទៅធ្វើការហ្នឹងគាត់សង្ងំខ្លួនឯងនៅតែក្នុងបន្ទប់ទេដែលយើងហៅថាមនុស្សខូចចិត្តមនុស្សបែកបាក់ស្នេហាអញ្ចឹងដោយសារតែខាងប្រុសគេអត់ឃើញត្រឡប់មកវិញទេតាំងពីថ្ងៃនោះហើយបន្ទាប់ពីគាត់នៅតែក្នុងបន្ទប់យូរទៅចន្លោះពី4-5 ថ្ងៃទៅមួយអាទិត្យអត់ឃើញគាត់ចេញស្រាប់តែអ្នកនៅក្នុងបន្ទប់ចិត្តហ្នឹងគាត់ក៏ធំក្លិនអញ្ចឹងបងប្អូនហើយគេក៏ឲ្យម្ចាស់ផ្ទះអីចឹងទំលុកទ្វារចូលមើលទៅគាត់ក៏ឃើញបងស្រីហ្នឹងដេកស្លាប់នៅក្នុងបន្ទប់ដែលគាត់បានជួលសប្តាហ៍ថ្ងៃហ្នឹងដេកស្លាប់នៅលើគ្រែដែលគាត់ដេករយប់ហ្នឹងបងប្អូនហើយបងតារាហ្នឹងគាត់ក៏តក់ស្លុតដែរដោយសារគ្រែគាត់ដេកហ្នឹងធ្លាប់ជាគ្រែដែលគេមានមនុស្សស្លាប់អញ្ចឹងហើយបន្ទាប់ពីបងស្រីនោះស្លាប់ទៅបន្ទប់ខាងអ្នកនៅពីមុនថ្មីអញ្ចឹងគេនៅអត់បានទេតែងតែលឺសំឡេងកហឹមតែងតែលឺសំឡេងយំជួនកាលគេឃើញបងស្រីហ្នឹងឈរយំនៅមុខបន្ទប់ឈរអង្គុយចាំអីចឹងទៅម្នាក់គេនៅអត់បានយូរទេគេរើចេញម្ដងមួយលុះត្រាតែទៅមកដល់ថ្មីនេះគាត់ក៏មានគេមកនៅវិញចឹងដោយសារគាត់បាននិមន្តលោកនិមន្តអីមកប្រោះព្រំអីនៅបន្ទប់នោះក៏ដូចជាបន្ទប់ផ្សេងដែរចឹងហើយតាំងពីនោះមកនៅបន្ទប់ផ្សេងគេនៅអត់អីទេតែចន្លោះតែបន្ទប់នឹងមួយទេដែលគេនៅអត់បានហើយគាត់ក៏មិនចង់ជួលបន្ទប់នឹងឲ្យទៅបងតារាដែរតែធ្វើម៉េចបើបងតារាគាត់ពេញចិត្តស្រឡាញ់ហើយណាមួយគាត់ក៏ត្រូវការមកនៅដែរណាមួយគាត់គិតថាបន្ទប់នេះធ្លាប់មានអ្នកស្លាប់អីចឹងហើយប្រោះព្រំប្រោះអីគាត់ទុកចោលអីនៅរៀងយូរដែរអញ្ចឹងគាត់ក៏គិតថាប្រហែលជាលែងអីហើយអញ្ចឹងទើបគាត់ក៏បើកបន្ទប់នឹងជួលវិញទៅហើយបងតារាគាត់ក៏មកជួលទៅហើយគាត់មិននឹកស្មានថារឿងអស់ហ្នឹងនៅតែមានអីចឹងណាហើយគាត់ក៏បានសុំទោសទៅបងតារាបងអីដូចធម្មតាស្រួលបួលដែរហើយ
លុយកក់លុយអីដែលបងតារាគាត់ជួលមួយខែមុនហ្នឹងគាត់ក៏បានបកគលជូនទៅបងតារាវិញទៅគាត់អត់បានយកទេហើយបងតារាក្នុងចិត្តគាត់ណាគាត់ខឹងអ៊ំប្រុសអ៊ំស្រីនឹងមែនតែនតែគាត់មិនដឹងធ្វើម៉េចដោយសាររឿងវាកើតឡើងហើយបងប្អូនហើយគាត់ក៏ថាលេងគិតលេងអីទៅគាត់ក៏បានឲ្យអ៊ំប្រុសអ៊ំស្រីហ្នឹងនាំគាត់ទៅបន្ទប់ដែលគាត់បានជួលហ្នឹងទោះពេលថ្ងៃក៏ដោយគាត់អត់ហ៊ានទៅរើឲ្យបានម្នាក់ឯងទេគាត់ឲ្យអ៊ំប្រុសអ៊ំស្រីហ្នឹងគាត់ជូនគាត់ហ្នឹងទៅបន្ទប់ហើយគាត់រៀបអីវ៉ាន់រៀបអីចេញពីបន្ទប់នឹងលឿនអញ្ចឹងបងប្អូនអត់ហ៊ាននៅបន្តទៀតទេដើម្បីស្វែងរកបន្ទប់ផ្សេងស្នាក់នៅហ្នឹងហើយបងប្អូនហើយរឿងហ្នឹងបងតារាគាត់បានចែករំលែកមកប៉ុណ្្នឹងបន្ទាប់ក្រោយមកគាត់ក៏រស់នៅទីក្រុងបាវិតដដែលទេបងប្អូនហើយការងារគាត់ធ្វើក៏ជាមិនអីទេគាត់ធ្វើធម្មតាអញ្ចឹងចេញពីកន្លែងធ្វើការទៅបន្ទប់ជួលចេញពីបន្ទប់ជួលគាត់មកកន្លែងធ្វើការអញ្ចឹងតែក្រោយមកគាត់ជួលបន្ទប់នៅផ្សេងគាត់អត់មានជួបហេតុការណ៍អីផ្សេងទៀតទេក្រោយពីគាត់បានដូរបន្ទប់នឹងហើយហ្នឹងហើយបងប្អូនហើយរឿងនឹងដែរគឺមានតែប៉ុណ្្នឹងទេសម្រាប់សាច់រឿងដែលបងតារាគាត់បានចែកជូនមកខ្ញុំដើម្បីឲ្យខ្ញុំធ្វើជាវីដេអូដើម្បីចែកជូនទៅដល់បងប្អូនទាំងអស់គ្នាដើម្បីទុកស្ដាប់កំសាន្តអញ្ចឹងណាហ្នឹងហើយសម្រាប់បងប្អូនដែលគាត់មានសាច់រឿងក៏ដូចជាមានប្រវត្តិអីផ្សេងដែលពាក់ព័ន្ធនឹងរឿងអរូបក៏ដូចជារឿងអីប្លែកអាចតាក់ទងឬក៏អាចបោះមកខ្ញុំក៏បានចាំខ្ញុំធ្វើវីដេអូជូនដើម្បីចែកជូនទៅដល់ប្រិយមិត្តផ្សេងទៀតដើម្បីគាត់បានស្ដាប់ទាំងអស់គ្នាដើម្បីថាឲ្យយើងដឹងថាយើងធ្លាប់បានជួបបានអីចឹងបងប្អូនហ្នឹងហើយបងប្អូនវីដេអូខ្ញុំគឺមានតែប៉ុណ្្នឹងទេសម្រាប់សាច់រឿងដែលបងតារាគាត់បានជួបប្រទះពីដើមរហូតមកដល់ឥឡូវហ្នឹងបងប្អូនហ្នឹងហើយបងប្អូនខ្ញុំមានតែប៉ុណ្្នឹងទេជាចុងក្រោយខ្ញុំសូមគោរពក៏ដូចជាសូមអភ័យទោសទៅដល់បងប្អូនទាំងអស់គ្នាដែលបានស្ដាប់សាច់រឿងនេះមកត្រង់ចំណុចណាដែលខ្ញុំអធិប្បាយទៅមានចំណុចខុសឆ្គងក៏ដូចជាកន្លែងណាដែលវារៀងលើសលប់សូមបងប្អូនទាំងអស់គ្នាជួយអត់ឱនអធ្យាស្រ័យដល់រូបខ្ញុំផងបាទហើយនឹងហើយសម្រាប់វីដេអូក្រោយយើងនឹងជួបគ្នានៅសាច់រឿងផ្សេងទៀតហើយមុននឹងចុចបិទបងប្អូនសូមជួយចុច Subscribe ក៏ដូចជាចុច Like វីដេអូនេះម្នាក់មួយផងបាទដើម្បីលើកទឹកចិត្តដល់រូបខ្ញុំបាទបាទសូមអរគុណក៏ដូចជាសូមជម្រាបលាទៅដល់បងប្អូនទាំងអស់គ្នា